ថ្ងៃនេះខ្ញុំនឹងធ្វើការ unboxing កាសនេះប្រើណែងតម្លៃ7ដុល្លារដែលខ្ញុំលក់ខ្ញុំ unboxing ប្រើតែម្ដងកាលមុនក៏ខ្ញុំធ្លាប់ប្រើដែរតែឥឡូវចង់ប្រើម្ដងទៀតនឹងរបៀបបកវាចេះទាំងអស់គ្នាណាអត់ចាំបាច់ខ្ញុំរៀនទេOK យើងចាប់ផ្ដើមបកមកបកចាំមកនេះជីវិតអ្នកលក់វាតែប៉ុណ្្នឹងឯងយើងពេលខ្លះយើងមិនអាចទុកលក់រហូតទេយើងដកប្រើកាសទៅបើមិនចឹងយើងមិនដឹងគុណភាពទេហើយមានកាសវាមានឌុយមានក្បាលអេប៉ុងនេះក្បាលអេប៉ុងវាសម្រាប់ដូរ ហើយរបៀប connect អត់អីពិបាកទេបកតកាសចឹងមកបកតកាសមកហើយទូរស័ព្ទយើងនៅនេះអញ្ចឹងយើងគ្រាន់តែបើកកាសចឹងមកនេះជាមួយយើងបើកកាសហើយយើងអាចដាក់ចូលត្រចៀកក៏បានដែរនេះឃើញទេឃើញគឺយើងបើកកាសឃើញវាលូតមកហ្មងហ៎ឃើញទេហើយខ្ញុំភ្លេច record ភ្លេច record មួយសិនអញ្ចឹងគ្រាន់តែពេលដែលយើងបើកស្រោមកាសមកគឺវាជាប់auto តែម្ដងឃើញទេឈ្មោះកាស OK អញ្ចឹងអឺអញ្ចឹងហើយយើងគ្រាន់យើងចុចពាក្យទៅ connect មកអញ្ចឹងវានឹងជាប់auto ហើយអញ្ចឹងពេលដែលវាជាប់វានឹងលោតហើយវាលោតសលេងទឹប OK អញ្ចឹងយើងដាក់កាសនឹងចូលក្នុងទៅហើយនេះគឺជាចំនួនថ្មវាថ្មរបស់វាគឺ100%ពេញថ្ម100%ពេញហើយកាសតង់ឆ្វេងនិងស្ដាំនោះគឺសល់93ដោយសារយើងអត់ដែលដកប្រើOK អញ្ចឹងយើងចុច connect ជាងទៀតមកមក OK នេះរបៀបរបៀបអត់មានបាយហើយមួយទៀតយើងអាចដាក់ឈ្មោះកាសនឹងបានព្រោះក្តៅទូរស័ព្ទកាំងមកដែរបើយើងចង់ដាក់ឈ្មោះកាសហ្នឹងយើងចុចឲ្យជាប់មកចុចទៅលើ Bluetooth ដែលយើង connect ហ្នឹងមកយើងត្រូវមើលកាសណាដែលយើងបានភ្ជាប់គឺយើងដាក់ឈ្មោះវាអឺកាសសិន OK ដោយសារតែទូរស័ព្ទខ្ញុំភ្ជាប់កាសច្រើនពេកឥឡូវឃើញសកាសគោក្តីអញ្ចឹងនេះអ្វីដែលយើងកំពុងភ្ជាប់កាសនេះអញ្ចឹងចុចលើនឹងមកនេះឈ្មោះវានេះដាក់ទៅមកនេះឈ្មោះឈ្មោះមកនេះឈ្មោះអីឧទាហរណ៍តែប្រូទ្រួយគេអញ្ចឹងដាក់ឈ្មោះដាក់ឈ្មោះយើងមកដាក់ឈ្មោះអីដាក់ឈ្មោះបើយើងមកអឈៀវយើងមកហើយដាក់អង់គ្លេសទៅមកបើយើងមកនេះហើយចុច tick មកចុចចេញមកវិញមកគឺវានឹងជាប់ហើយឃើញជាប់ឈ្មោះយើងហើយនេះអញ្ចឹងឃើញវាជាប់ឈ្មោះហើយអត់ញ៉ៃច្រើនទៀតពេលដែលយើងចង់ដូរបទចម្រៀងចង់ដូរបទចម្រៀងយើងគ្រាន់តែចុចកន្លែងនេះពីរដងមកអាចក៏បានចុចមិនចេះក៏បានដែរចុចតែពីរដងគឺវាដូរ auto ហើយហើយបើសិនជាយើងពងជិះម៉ូតូយើងពងអីឧទាហរណ៍យើងយើងដាក់កាសចូលតិចណាអញ្ចឹងពេលដែលគេតេមកវានឹងលោតប្រាប់ថាមានអ្នក call ហើយជាភាសាបរទេសអញ្ចឹងបើសិនជាយើងចង់លើកយើងគ្រាន់តែចុចនៅកន្លែងកាសនឹងបន្តិចមកយើងគ្រាន់ចុចអញ្ចឹងមួយមកគឺវានឹងលើក auto តែម្ដង។